អូ okay Hello បងបងបាញ់ខ្មែរមែនបង ខ្មែរ អូយសួស្តីបង okay បងខ្ញុំដើរមួយថ្ងៃអត់មានឃើញខ្មែរផងឃើញតែក្មេងៗហើយ ចុះហើយមិនដឹងថាខ្ញុំខ្មែរខ្ញុំស្លៀកពាក់ចឹងមែន ចាខ្ញុំឃើញ outfit បងរៀងចម្លែកបងឯងស្លៀកឈុតអីចឹងបងមិន outfit អីចឹង ខ្មែរស្លៀកទៅប៉ុណ្្នឹងឯងអត់ចេះទៅជី ចឹង ខាច់ ហ៎ គេទេ មិនយើងស្មានមកឯងអ្នកលក់មកតា ចឹងហើយបាយមកពីខាងណា យកមកពីកំពង់ចាមបង កំចាំ ចា អូនមកបានឆ្ងាយដល់ ឆ្ងាយដែរបង200គីឡូហ្នឹងហើយហើយបាញ់មកតែឯងហ៎ មកតែឯងមកមួយក្មេងៗតែលើលេខទឹក អញ្ចឹងបាញ់ជួយវល់មកចូលមកបងខ្ញុំដូចចម្លែកមួយថ្ងៃជាងគេនេះមកស្រុកកំពង់សោមឃើញមានតែគាត់មួយបងបងប្អូនអីមើលឃើញមានតែ outfit គាត់មួយចម្លែកអូយអត់អីបងខ្មែរស្រឡាញ់ខ្មែរអរគុណច្រើនដែលបានមកជួយលេងខេត្តផ្សេងនោះបង okay bye bye អរគុណ។